សហគ្រិនស្រស់ស្អាតមួយរូបត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបទល្មើសចេញផ្សាយគ្មានសាច់ប្រាក់ចិត្តមួយលានដុល្លារតាមបណ្ដឹងរបស់លោកអង្គការលឹមហួរនីតូព័ត៌មាននេះឧបត្ថម្ភដោយ ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមហ៊ុនថ្នាំលាបតែយោស៊ីយើងខ្ញុំសូមណែនាំថ្នាំលាបដែលមានគុណភាពខ្ពស់មិនងាយហើរពណ៌ជាប់បានយូរនិងជាបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីនោះគឺផលិតផលថ្នាំលាបម៉ាកយ៉ូស៊ីដូច្នេះសម្រាប់លោកអ្នកដែលមានចំណាប់អារម្មណ៍ឬចង់ដឹងព័ត៌មានបន្ថែមអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 63 ប៉ិញកតបកិច្ចចំពោះឧបករណ៍ជួញដូរបានទឹកប្រាក់ចំនួន 73 ដែលមានចំណាប់អារម្មណ៍ឬចង់ដឹងព័ត៌មានបន្ថែមអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 0965 3 7 56 55 0965 3 7 56 55 Telegram 0973 76 63 46 Facebook page Yosi Cambodia ឬលោកអ្នកអាចទំនាក់ទំនងតាមបណ្ដាសាខាដែលនៅជិតគេហដ្ឋានលោកអ្នកបំផុតក្រុមហ៊ុនថ្នាំលាបតែយូស៊ីគុណភាពខ្ពស់តម្លៃសមរម្យ